จุดส่วนส่งสปากุมการชแนลบางเรียนพิซซ่าบอลเตสบาสุดท้ายประโยชน์ตอนนี้ก็โดยเฉพาะตอนนี้ได้คอมเตอร์ไอชแนล Foreign Languages บาท่านนี้ខ្ញុំមានវីដេអូមួយទៀតដើម្បីចែករំលែកទៅដល់បងប្អូនទាំងគ្នាបាទដែលកំពុងតែបាទរកលុយជាមួយនឹងកម្មវិធី Baycon ណាបាទចឹងថានេះខ្ញុំនឹងបង្ហាត់អ្នកទាំងគ្នាអំពីរបៀបបាទនៃការធ្វើការបដូរ password ហើយនឹងបដូរ pin code ណាបាទអញ្ចឹងដើម្បីធ្វើការបដូរ password និងធ្វើការបដូរ pin code បាទគឺជារឿងសំខាន់ណាបាទហើយខ្ញុំក៏សូមជម្រាបដល់បងប្អូនដែរណាបាទក្នុងករណីណាដែលមិនចាំបាច់ទេគឺកុំបដូរបាទតែបើសិនជាអ្នកទាំងអស់គ្នាគេបានមានគេដឹងបាទ pin code របស់យើងមានគេដឹង password របស់យើងអញ្ចឹងយើងដាច់ខាតត្រូវតែដូរណាបាទប្រសិនបើយើងមិនដូរទេ account ហ្នឹងគេលួចហើយណាចាំឲ្យច្បាស់ដល់គ្នាបើយើងមិនដូរទេឬក៏បើយើងឲ្យគេដឹងលេខសម្ងាត់និងលេខ pin code បានអញ្ចឹងគេលួច account យើងហើយដល់គេលួច account យើងគេយកទៅដូរ password បាត់គេដូរ pin code បាត់អញ្ចឹងយើងនឹងសូន្យហើយណាបងប្អូនសូន្យហើយបាទអញ្ចឹងបងប្អូនសូមបាទមើលវិធីនៃការបដូរ password បាទអញ្ចឹងដើម្បីដូរ password បងប្អូនបាទបើកម្មវិធី Baycon សិនមកបាទអញ្ចឹងមេអ្នកបងប្អូនបើកម្មវិធី Baycon ហើយអ្នកបងប្អូនបាទចូលមកកន្លែង tray 3នេះបាទអញ្ចឹងអ្នកបន្តទៀតអ្នកទាំងនេះចូលទៅការពាក្យមួយទៀតឈ្មោះថាបាទ setting ណា setting នេះបាទ setting ក៏ណាបាទអញ្ចឹងយើងមកដល់ចំណុចនេះអ្នកទាំងនេះមើលណាបាទដល់ចំណុចនេះយើងចុចលើពាក្យថា change password នេះណាទាំងនេះចុចលើ change password ចឹងអ្នកទាំងនេះដឹងហើយណាបាទកាលណាចង់ change password គឺអ្នកទាំងនេះមើលនេះ old password អញ្ចឹងទី1អ្នកទាំងនេះត្រូវវាយលេខ password ចាស់របស់យើងណាលេខសម្ងាត់ចាស់របស់យើងចឹងយើងធម្មតាយើងដឹងហើយលេខ password ចាស់របស់យើងគឺយើងដឹងថាប្រមាណអញ្ចឹងអ្នកទាំងនេះវាចូលមក6ខ្ទង់ណាបន្ទាប់ពីវាយ password ចូលហើយបន្តមកទៀតអ្នកទាំងអស់គ្នាត្រង់ប្រអប់2នេះគឺអ្នកទាំងអស់គ្នាត្រូវវាយលេខសម្ងាត់បាទត្រូវវាយលេខសម្ងាត់ណាបាទត្រូវវាយលេខសម្ងាត់ប្រអប់មួយនេះវាយលេខសម្ងាត់ថ្មីចូលហើយប្រអប់ទី2ហ្នឹងក៏វាយលេខសម្ងាត់ថ្មីចូលដែរបន្តមកទៀតអ្នកទាំងអស់គ្នាចុចលើពាក្យថា save ប៉ុណ្ណឹងគឺចប់ហើយមួយទៀតបើអ្នកទាំងអស់គ្នាចង់ធ្វើការបដូរ pin code អ្នកទាំងអស់គ្នាបាទចង់បដូរ pin code អ្នកទាំងអស់គ្នាបាទចុចទៅលើបាទ pin code នឹងដែរចុចលើ pin change pin នឹងមកបាទអញ្ចឹងទី1អ្នកទាំងអស់គ្នាត្រូវបាទណាគេថា old pin អញ្ចឹងដំបូងគេអ្នកទាំងអស់គ្នាត្រូវចុច pin ចាស់សិនណាបាទចុច pin ចាស់របស់យើងចុចលើ pin ចាស់មកដែលមានលេខ4ខ្ទង់ណាបន្ទាប់ពីចុចលើ pin ចាស់ហើយវានឹង loadឲ្យយើងចុច pin ថ្មី new pin ណាបាទឲ្យយើងចុច pin ថ្មីអញ្ចឹងអ្នកនរនេះចុចលើចង់បានដាក់ pin ណាអ្នកនរនេះ select លើ4ខ្ទង់មកបាទហើយបន្តមកទៀតវា load ពីមួយទៀតគឺ confirm ណា confirm អីក៏ confirm pin ថ្មីហ្នឹងអញ្ចឹងវាគ្រាន់តែវាយលេខ pin ថ្មីមួយសារទៀតទៅអញ្ចឹងវាគឺ run auto តែម្ដងហើយអ្នកនរនេះធ្វើការកត់វាទុកទៅណាបាទពេលនោះយើងដឹងថាការបដូរបាទ pin ឬក៏ password និង pin របស់យើងគឺដំណើរការហើយអញ្ចឹងពេលលើកក្រោយអ្នកនរនេះប្រើ password ថ្មីប្រើ pin ថ្មីអរគុណនៅវីដេអូហ្នឹងលោកគ្រូមានតែប៉ុណ្្នឹងទេដើម្បីចែករំលែកដល់អ្នកនរគ្នាណាបាទអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេហើយជួបគ្នានៅវីដេអូក្រោយទៀតណានៅអ្វីដែលថ្មីដែលពាក់ព័ន្ធនឹងអ្នកនរគ្នាមិនទាន់ដឹងអញ្ចឹងសម្រាប់វីដេអូមួយនេះបញ្ចប់ត្រឹមនេះអរគុណច្រើនបាយបាយ